ដែលនោះទៀតដែលយើងធ្វើហើយគឺទាមទារយើងសេវយើងចិត្តទៅលើ file យកទៀតទៅ save អាការ save នោះគឺវាមានតម្រូវឲ្យយើងដាក់save វាមានជាប្រភេទរូបភាពឬក៏ជាប្រភេទfile ដើមរបស់វាដែល file ដើមរបស់វាគឺប្រភេទ PSD បាទប្រភេទ PSD នេះគឺជា file ដើមរបស់វាសម្រាប់នៅក្នុង Microsoft មិនអាចបរិយាកាសទៅបាទអញ្ចឹងវាមានប្រភេទ PSD បើស្អណានជាយើង save ហើយយើងចង់ថ្ងៃក្រោយយើងចង់កែវាទៀតយើងប្រើជា PSD មកអាហ្នឹងគឺ file Photoshop ហើយ file Photoshop តែបើស្អណានជាអ្នកដល់គ្នារូបភាពហ្នឹងយើងធ្វើបានសម្រាប់ហើយយើងគិតថាយើងចង់យកទៅ print ចេញបើណាយើងចង់យកទៅ print ឬក៏យើងចង់យកទៅផ្ដិតនៅក្នុងហាងរូបថតស្អណានអ្នកដល់គ្នា save ទៅជា JPG បាទjpg ឬក៏អ្នកនរអ្នកអាចទៅទៅជា file bmp បាទឬក៏អ្នកនរអ្នកអាចទៅជាប្រភេទ file zip បាទឬក៏ជាប្រភេទ file png png នេះគឺជាប្រភេទ file ពិសេសមួយដែលអនុញ្ញាតឲ្យរូបភាពអត់ background បាទដែលអាចធ្វើឲ្យរូបភាពនឹងអត់ background បាទបាទតាមប្រភេទ file ដែលយើងយកទៅផ្ដិតរូបបានគឺមានប្រភេទPNG BMP នេះតែប្រភេទ file game ហើយនឹង PNG នេះគឺសម្រាប់ដាក់នៅក្នុងកម្មវិធីផ្សេងៗទៀតដែលអ្នកនរគ្នានឹងយល់វានៅថ្ងៃក្រោយអញ្ចឹងនៅក្នុងពេលណាដែលយើង save ជាទូទៅគឺវាតែងតែមានចុងបន្ទុយឬជា file word អញ្ចឹងពេលដែលអ្នកនរគ្នា save ឧទាហរណ៍យើងដាក់ឈ្មោះតារាអញ្ចឹងឧទាហរណ៍តែតែមាន extension DOC អញ្ចឹងណា DOC គឺ file word ដល់ពេល Excel ចឹងដែរណាតារាចុចHLSX បាទអានឹង version ថ្មីបាទដល់ PowerPoint PPTX ចឹងទៅតារាចុច PPTX ចឹងទៅបាទដល់ Photoshop ដូចគ្នាដែរបើយើង save ដូច lesson 1ចឹងវាចេញ lesson 1បាទហើយចុចមកនឹងដាក់ extension PSD ចឹងវាចេញ PSD ហើយអញ្ចឹង file ដែលមានប្រភេទជា PSD គឺជា file ដែលយើងអាចគេអាចយកវាមកកែបាននេះឧទាហរណ៍ដូចជា lesson 1របស់ខ្ញុំខ្ញុំនិយាយអានេះខ្ញុំសេវទៅជា PSD គេអានេះខ្ញុំសេវទៅជា JPG ចាំមើលអាពីរនេះវាខុសគ្នារបៀបម៉េចអានេះវាអូ graphic ហើយដល់ពេលយើង record ទៀតវាប្រើ graphic ខ្ពស់ដូចវាកាន់កាន់បាទនេះ file PSD នេះណាគេ PSD នឹងចុងបន្ទុយហ៎អញ្ចឹងឃើញខ្ញុំជៀបចាប់ទីញាបានអាសយខ្ញុំទីញាបានអាចកែបានអាចផ្លាស់ប្ដូរទីតាំងវាបានឬក៏ខ្ញុំអាចលុបវាបានតែបើសិនណាជា file មួយទៀតជាប្រភេទ JPG នេះនេះ lesson 1គឺចុងបន្ទុយរបស់វា JPG คลิกលើវាអស់មើលអត់បានទេ cannot complete យល់បានទេអញ្ចឹងតើ file ណាដែលយើង save ជា JPG ហើយគឺ file ហ្នឹងកែឡើងចឹងហ៎បាទក្រោយប៉ាងអស់ហើយអញ្ចឹងបងប្អូនគ្នាពេលដែលអ្នកបងប្អូនធ្វើខ្ញុំមានលំហាត់មួយចំនួនដែលខ្ញុំមានដាក់ PSD ឲ្យដែរប៉ុន្តែចាប់ពីលំហាត់ក្រោយៗទៅសិតទៅ JPG ហើយ
ចឹងនៅពេលណាដែល homework អ្នកនរអស់គ្នាធ្វើខ្ញុំអត់យកជា file JPG ទៀតទេខ្ញុំយកជា file PSD ព្រោះមានតែ PSD ទេបាទខ្ញុំដឹងថាអ្នកនរអស់គ្នាធ្វើឬក៏មិនធ្វើបាទព្រោះបើ file PSD មកខ្ញុំដឹងថាអ្នកនរអស់គ្នាធ្វើតាមរយៈខ្ញុំខែកទៅលើ layout ណាខ្ញុំចុចទៅលើ layer មកខ្ញុំដឹងទៅអស់អ្នកទាំងអស់គ្នាធ្វើមានប្រមាណ layer អានេះធ្វើមិនអីមិនខ្ញុំអាចតបត្រីនេះខ្ញុំដឹងថាយើងរៀបតាយប្រើ b value របស់ទៀងឌីបម៉ានអីម៉ានសេរីពណ៌មិនអីមិនខ្ញុំដឹងថាយើងធ្វើអត់អញ្ចឹងអត់អាចប្រឡំខ្ញុំបានទេណាបាទអញ្ចឹងថ្ងៃនេះគឺយើងចេះ save ហើយហើយបន្តពី lesson 1 lesson 1គាត់ថាកាត់ឲ្យទៅចេញរៀងប៉ុណ្ណឹងគឺចប់ហើយហើយអ្នកទាំងអស់គ្នា save វាទុកទៅបានកាត់ឲ្យតែចេញពងកពើពងមូលកូពីវាទៅដាក់សម្រាប់ប៉ុណ្្នឹងទៅអសអីយ៉ាងយើងដាក់នៅថ្ងៃសប្តាហ៍ក្រោយណាបាទសប្តាហ៍នេះគឺយើងចាប់ដើមចូលទៅដល់ lesson 2 lesson 2គឺនេះគឺជារូបគំរូបាទគំរូអញ្ចឹងខ្ញុំមកស្ដាប់តាប់ ticket អូខេបាទមកដល់ចាប់ដើមមើលម្ដងឥឡូវខ្ញុំចង់យកពណ៌ខាងក្រោយនេះទៅជាពណ៌សវិញអញ្ចឹងខ្ញុំយកមកคลิกឲ្យចាំអាក្រហមហ្នឹងហើយយើងសេរីពណ៌សឬក៏ខ្ញុំយកមកคลิกលើផ្ទៃពណ៌សនេះក៏បានដែរហើយអូខេមកទៅអាក្រហមនេះវាដូរទៅពណ៌សហើយអញ្ចឹងចង់យកអាហ្នឹងមកចាក់លុបអានេះធ្វើម៉េចចុចយីគេ control backspace បើអោយកឲ្យលើនេះមកទេអញ្ចឹងខ្ញុំចង់ប្រើឲ្យមួយណាក៏ប្រើទៅធ្វើអត់ខ្វល់ទេបាទហើយយើងកាត់លុបចឹងធូលកាត់បាទយើងត្រូវកាត់តាមរៀងរបស់វាម្ដងមួយម្ដងមួយម្ដងមួយបាទអញ្ចឹងនេះប្រើធូលនេះម្ដងវាមាន lasso tool polygonal ហើយនិង magnetic អញ្ចឹង lasso tool គឺតម្រូវឲ្យអ្នកទាំងអស់គ្នាคลิกលើវាជាប់ហើយអោនេះអត់ប្រឡែងម៉ៅទេណាចុចម៉ៅឲ្យជាប់ហើយអោអង្គលទេហើយពីណាគេដែរដៃនឹងដៃយើងអត់ដែរនឹងទេមែនទេបាទអញ្ចឹងវាតែងតែវាជាប់ទេcontrol D ផ្ដាច់ផលិតអញ្ចឹង lasso យើងអត់ចូលចិត្តប្រើវាទេដោយសារវាពិបាកក្នុងការកាត់ polygonal គឺជាការពេញនិយមចំពោះរូបភាពណាដែលវាមានស្នាមឬក៏មានពណ៌ចម្រុះគ្នាច្រើនហើយយើងចង់កាត់យកតារៀងរបស់វាអញ្ចឹងដើម្បីកាត់កុំឲ្យខូចស្នែងហើយកាត់ដើម្បីឲ្យមានភាពស្រួលមើលគឺយើងគួរតែបរិញ្ញាអញ្ចឹងនៅក្នុងការបរិញ្ញាមានកៅឆ្លោះបរិញ្ញាទៀតកៅបរិញ្ញារបស់វាហើយនឹង hand ណាคลิกលើវាเนี่ยវាមាន zoom in zoom out ណាចឹងយើងយកមកមកคลิกលើវាប៉ុណ្ណឹងបានយកបរិយយកទៅគ្រប់ទៅហើយបើយើងចង់ដកវាវិញយើងយកមកគិតសញ្ញាដកយើងคลิกលើវាទៅវាថយត្រង់ពីត្រង់ពីបាទចឹងនៅពេលណាដែលយើងបរិយជាបាទយើងក៏វាធំពេកចឹងណាយើងត្រូវការប្រើ handling ដើម្បីទាញកលវាទៀតហើយដូចថាយើងប្រើកំពុងតែកាត់ផងយើងប្រើ hand ផងវានាំឲ្យយើងពិបាកម៉ៅចឹង hand ហ្នឹងដូចថាឥឡូវយើងកំពុងតែកាត់ចេះហើយកាត់តាមរៀបណាកាត់តាមរៀបវាបាទដល់ពេលហើយយើងចង់អង្កិលដៃមួយចុចប៉ះជាប់មកវាដូរទៅជាបាតដៃហើយយើងក៏ទីអង្កិលវាហើយប្រឡែងប៉ះទៅវិញទៅបាទthank you.
តែទៀតណាហើយកើវាឡើងលើទៀតទៅបាទដល់ពេលមកដល់ជុំនេះវាវាចេញសញ្ញាលេខ0ហើយយើងអាចឃើញលើវាបានហើយយើងប្រមវាទូទៅបាទប្រើសញ្ញាជុំហ្នឹងបាទប្រមវាទូទៅមកហើយយើងអាចមូលវាបានណាចាប់ពីនេះយកមកដាក់នៅលើនេះណាយើងកាត់យកតារៀងរបស់វាទេហើយមួយទៀតតកតងជាមួយនឹងនិមិត្តសញ្ញាបាទឧទាហរណ៍ដូចជាសញ្ញានេះវិញបាទខ្ញុំចង់បង្ហាញឲ្យយើងស្គាល់អំពីការប្រើប្រាស់ទៅលើម៉ាញេទិកម្ដងបាទអញ្ចឹងសូមកលែងមើលអានេះម្ដងទៀតឡាហ្សូគឺតម្រូវឲ្យคลิกមកឲ្យជាប់ហើយអូសតាមរៀងអញ្ចឹងពិបាកដល់ពេលប៉ូលីកណុលคลิกកលែងคลิกកលែងហើយបើคลิกទៅច្រឡំដៃឬថាคลิกហើយច្រឡំមកអញ្ចឹងឃើញទេវាជាប់បាត់អញ្ចឹងចុច delete key ចុច delete ទៅវាបដាច់វិញណាបាទហើយមួយទៀតយើងប្រើម៉ាញេទិកមកយើងតែគឺប្រើសម្រាប់ឆក់ទៅតាមរៀងរបស់វាអញ្ចឹងដែលយើងអាចឆក់ទៅតាមរៀងរបស់វាបានងាយដោយសារអីដោយសារយើងមើលរូបភាពនេះតែបងប្អូនគឺវាជាមួយនឹងផ្ទៃពណ៌សនោះវាមានពណ៌បាញ់បន្លាយពីគ្នាតែបើសិនណាជារូបភាពនេះវិញតែបងប្អូនគឺយើងពណ៌វាញ៉ៃញ៉ៃមកគ្នាអញ្ចឹងយើងកុំឆក់អត់ត្រូវរៀងទេបាទហ្នឹងគឺសម្រាប់តែរូបភាពណាដែលជាមួយនឹង background ហ្នឹងវាពណ៌មកវាដាច់ពីគ្នាហ្មងអញ្ចឹងយើងអាចឆក់វាបានត្រូវតាមរៀងរបស់វាចឹងចិត្តលើម៉ាញេទិកមកបាទយើងคลิกទៅលើវាមកណាคลิกមកគាត់ទៅបលែងដៃមកបើណាយើងក៏នៅឆ្ងាយពីវាពេកតែនៅឆ្ងាយវាអត់ឆក់ទៅលើរូបភាពហ្នឹងទេអញ្ចឹងយើងអាច delete វាបានដើម្បីនេះអញ្ចឹងយើងដាក់អាម៉ៅឆក់ហ្នឹងគាត់ទៅคลิกលើរឿងមួយចំណុចចាប់ដើមហើយដៃម៉ៅយើងអត់មានធ្វើអីទៀតទេគាត់អង្គើតាមរៀងអញ្ចឹងវាឆក់មកបាទណានេះខកដល់ខក delete វាមកយើងទៅត្រេវាចឹងវិញទៅចូលក្បាលវាបានឆក់កណាយើងរួមយើងមើលមួយ background ណាបងប្អូនហើយមកដល់នេះដល់បងនេះលើវាមកវាកាត់តាមរៀងបាទយ៉ាងមកវិញកាត់ម្ដងមួយម្ដងមួយហើយមកបន្តបាទហើយបើសិនណាជាយើងចង់បំលាស់ទីវាណាដែលអត់ដូចនេះវានៅលើអានេះវានៅក្រមអញ្ចឹងណាកាត់មុនវានៅក្រមហើយអញ្ចឹងគឺមើលសកល layer របស់វានេះអាណាកាត់មុនវាទៅជា layer 1អាណាកាត់ក្រោយវាទៅជា layer 2អញ្ចឹង layer 2វានៅលើវាបាំងហើយអញ្ចឹងតោះទីអា2ចូលមកក្រមវិញចាំបាទ1នេះវានៅលើបាទនេះយើងដាក់ជាពូជាអីបាទហើយបើសិនណាជាយើងចង់ copy វានេះណា copy វាទាញចេញមក copy ចង់ចម្លាស់វា control T មកស្ដាំនេះរត់flip horizontal flip horizontal វាវាជាគ្នាដូចចាមកនេះអញ្ចឹងវាវាជាគ្នាអញ្ចឹងមកស្ដាំយកទៅ flip horizontal ទៅវាជាបាទអញ្ចឹងគាត់នឹងកាត់តាមរៀងប៉ុណ្្នឹងមកអ្នកអស់គ្នានឹងចេះទីទីសាកាត់អញ្ចឹងនៅក្នុង exercise 1និង exercise 2វាមាន2 exercise 2អ្នកអស់គ្នាអាចកាត់ទៅជារៀងនេះទៀតហើយ background អ្នកអស់គ្នាប្រើ1000ទៅទៅអ្នកអស់គ្នាមិនតាន់ប្រើ background ដូចគេចេះណាបាទអញ្ចឹងថ្ងៃនេះគឺតម្រូវឲ្យអ្នកនរអង្គុយកាត់ត